ៀតធ្វើអីគេដល់ជើងមួយនេះជ្រូកខាងខ្លែងខាងខ្លែងខ្លែងខ្ញុំស៊ីហ្វុនចុះនេះគឺធ្វើប្រដាប់អាំងទិញហាប់ជូរមកផាត់នេះគ្រឿងនេះមកលឺស្អីពេជ្រអីមកឯងទៅដកលុយអីមកមិនអត់លុបចាយមកស្អីចាំមានណាគាត់ទៅនឹងទុំពីបាត់ស្អីហើយចូលចាំជួយគេ5,000ដែរទៅថាជួយមែនអឺថាជួយគេឲ្យហូបតែដាក់ឲ្យជាវិធាតែឯង10,000មកទេដល់ពេលណាយើងហូបទៅវាផ្នែកលើអត់ទេមែនទេស្វាយឲ្យចិត្តជួយស្វាយក្រូចផ្នែកយើងលើអញ្ចឹងមកគេឲ្យយើងហូបសាច់គោមកធីមទៅហើយសាច់គោអត់ការទេសាច់គោសេងទៅហូបទេអាយទៅនេះនោះមកនេះអោះអោះមកកែវឡើងតាមរកទីណាតាមណាហើយមើលអូធម្មតាអីគេអីគេណាបងទៅចូលទៅឡើងពេញក្រុមយើងទៅយើងស្គាល់ដល់តែចូលយកណាដូចផ្ដាំថាទឹកសុទ្ធក្នុងត្រង់ជើងមកឯងក្បាលឯងសើចបាក់ចិត្តទៅឡើងចាំចេះមែនិយាយតែខ្ញុំចង់និយាយតែខ្ញុំតែខ្ញុំមិនមានមើលទេខ្ញុំអាចសរសេរទៅ
មើលមើលមកខាត់មក